សម្រាប់អ្នកដែលចូលចិត្ត summary data ជាខែដាក់តាម sheet មួយហើយចង់ combine វាចូលជា table តែមួយប៉ុន្តែអត់ដឹងធ្វើម៉េចថ្ងៃនេះខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាពីការប្រើប្រាស់មុខងារ consolidation នៅក្នុងកម្មវិធី Excel អញ្ចឹងនៅក្នុងឧទាហរណ៍នេះខ្ញុំមានតារាងធំមួយដែលខ្ញុំនឹងធ្វើការ consolidate data ទៅតាមខែនីមួយដើម្បីដាក់ចូលក្នុងតារាងធំមួយនេះជាងដំបូងខ្ញុំត្រូវដាក់ mouse ទៅលើ table សិនបន្ទាប់មកខ្ញុំចូលនៅក្នុង data ខ្ញុំចូលកន្លែង consolidate បន្ទាប់មកខ្ញុំចុចទៅលើ table ចុចពី add table បន្តទៀតចុចពី add បន្ទាប់មកខ្ញុំប្រើពាក្យ use label in your top row ហើយនិង left column ចុចពី OK អញ្ចឹងឥឡូវ data របស់ខ្ញុំត្រូវបានចម្បាច់បញ្ចូលគ្នាទៅក្នុង table តែមួយដោយប្រើប្រាស់មុខងារ consolidate របស់កម្មវិធី Excel នៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាបានស្វែងយល់ពីមុខងារមួយគឺ consolidate របស់កម្មវិធី Excel ប៉ុន្តែមុននឹងខ្ញុំក៏បានធ្វើវីដេអូមួយដែរទាក់ទងទៅនឹងការ combine data ច្រើន sheet ចូលគ្នាតែមួយដោយប្រើប្រាស់ Power Query ខ្ញុំនឹងមានមេរៀនជាច្រើនទៀតបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តមេរៀនទាំងអស់នេះសូមជួយធ្វើការចុច follow ខ្ញុំផងហើយបើសិនជាខ្ញុំលឿនពេកអ្នកទាំងអស់គ្នាអាចចូលទៅកាន់ក្រុម Telegram ដោយធ្វើការចុចលើ profile របស់ខ្ញុំហើយចុចទៅលើ link Telegram ខ្ញុំនឹងធ្វើការតម្លាក់មេរៀនជាច្រើនទៀតនៅក្នុងក្រុមហ្នឹងអរគុណច្រើន